នេះគឺជាបញ្ញាក្អែកហ្នឹងហើយដើមលវៀងហ្នឹងដើមលវៀងហ្នឹងតែដើមលវៀងរៀងស្អាតទៀតរៀងមិនមែនពុះអ្នកគ្រាទេណាបញ្ញាក្អែកដើមលវៀងសាច់ចលាំងខ្មាញ់មកនេះគឺជាបញ្ញាក្អែកហ្នឹងហើយដើមលវៀងហ្នឹងដើមលវៀងហ្នឹងតែដើមលវៀងរៀងស្អាតទៀតរៀងមិនពុះអ្នកគ្រាទេណាបញ្ញាក្អែកដើមលវៀងសាច់ចលាំងខ្មាញ់មក